បាទសួស្តីលោកខ្ញុំបានធ្វើដំណើរមកដល់ Sculpture Library ប្រៃសាខាខេត្តរតនគិរីហើយឥឡូវខ្ញុំកំពុងតែដើរទៅកាន់បន្ទប់ដើម្បីធ្វើការហាត់សមឡើងការពារសារណានៅថ្ងៃនេះហើយក្នុងវីដេអូនេះខ្ញុំក៏មានចំណុចនិងកំ plaign កំ plaign ច្រើនជាមួយនឹងមិត្តភ័ក្តិហើយឥឡូវខ្ញុំកំពុងតែពិភាក្សារឿងសារណាហើយបន្តមកនេះគឺជាស្កេមភាពនៃការហាត់សមការពារសារណារបស់ក្រុមយើងខ្ញុំអរគុណដល់ការតាមដានទស្សនារបស់បងប្អូនតាមជួបគ្នានៅវីដេអូក្រោយ។